OK សួស្តីអញ្ចឹងថ្ងៃនេះយើងត្រឡប់មក Fast API របស់យើងអញ្ចឹងថ្ងៃនេះយើងត្រឡប់មកដល់ CRUD អីវីដេអូមុនយើងធ្វើឲ្យភាសាប៉ុន្តែដោយសារតែ record ទៅអត់ឮសំឡេងអញ្ចឹងយើងត្រឡប់មកធ្វើម្ដងទៀតអញ្ចឹងនេះគឺនៅក្នុង environment .env នេះសម្រាប់ការ connect ទៅកាន់ pgAdmin អញ្ចឹងខ្ញុំបានបង្កើតនៅ database មួយគឺនេះ Fast API YouTube នេះអញ្ចឹងខ្ញុំអាច select ទៅមើលschema ឬក៏ table របស់វាបានមើលទៅគឺបច្ចុប្បន្នវាអត់ទាន់មាន table អីទេ OK អញ្ចឹងយើងនឹងចាប់ផ្ដើមជាមួយនឹង table មួយនេះដោយយើងដាក់តែបែបនេះទៅបានហើយអញ្ចឹង Fast API វានឹង connect ទៅកាន់ PostgreSQL ដោយប្រើនៅ environment មួយនេះហើយនេះគឺជា config អញ្ចឹងបើសិនជា template នេះអ្នកនរចង់បានអាច chat មកខ្ញុំបានខ្ញុំអាចតម្លាក់ឲ្យបានអញ្ចឹងយើងបង្កើត module ថ្មីមួយទៅអញ្ចឹងខ្ញុំសូមបង្កើត module ថ្មីទៅសេចាប់ផ្ដើមមកទៅខ្ញុំដាក់ថា student ខ្ញុំបង្កើតនៅ table module student មួយហើយបង្កើត file 3បង្កើត file 3គឺ model schema schema ហើយនឹង view ចឹងអីយើងត្រូវគិតមុនគេគឺ model យើងត្រូវថាតើអី table model របស់យើងហ្នឹងយើងត្រូវធ្វើអីខ្លះចឹងជាហ៊ានដំបូងគេគឺយើងត្រូវ activate នៅ virtual environment របស់យើងសិនដែលទេចឹងសម្រាប់ command line tool គឺខ្ញុំប្រើ git bash ចឹងសូម activate វាមកsource venv script ហើយនឹង activate OK ចឹងខ្ញុំ activate ហើយអញ្ចឹងខ្ញុំអាចឲ្យចាប់ដើមសេកូដបានហើយអញ្ចឹងខ្ញុំ from SQL Alchemy OK SQL Alchemy យើង import នៅ column yes ហើយ import ប៉ុណ្ណឹងសិនទៅចឹងអត់ភ្លេចទេគឺ from core របស់យើងចឹងយើងគឺ from core .db យើង import នៅ base របស់យើងដែលយើង declare ទុកហ្នឹងយើងនិយាយពីវីដេអូមុនហើយហើយអឺ OK ប៉ុណ្ណឹងសិនបានហើយចឹងយើងចាប់ផ្ដើមគិតទៅថាតើយើងចង់បង្កើត table ជាអីគេចឹងខ្ញុំបង្កើត class មួយមកខ្ញុំហៅវាថាជា student base ចឹងយើងអាចអឺចាប់ដើមបង្កើតនៅអានេះគេហៅថា ORM របស់វាសម្រាប់ការ mapping នៅកាន់ database ចឹងខ្ញុំហៅ ID ដែល store ជា column យើងចង់ store type វាជាអីគេឥឡូវខ្ញុំសុំ store ជា string អញ្ចឹង string យើងអត់ត import មកទេអញ្ចឹងយើង import string នៅនេះមក OK អូ sorry ខុស syntax អានេះយើងស្មើ OK អញ្ចឹង ID យើងឲ្យវាជា primary key ទៅ primary key true index true ដែរមក OK អញ្ចឹងអីយើងសិស្សគឺយើងមានសិស្ស ID មានអី first name របស់គាត់ first name របស់គាត់យើងឲ្យយើង store ជា column ដូចគ្នា column នៃ string យើងឲ្យ64តា64 character ចឹង64 nullable អញ្ចឹងយើងអត់ allow nullable ឲ្យ first name ទេគឺត្រូវតែមានហើយ nullable យើងឲ្យ false អញ្ចឹងទៅតមកទៀតយើងមានអីគេ last name ស្មើ column នៃ string យើងឲ្យមែន64ដូចគ្នាអញ្ចឹងទៅ nullable false ខ្ញុំធ្វើនេះធ្វើ basic ទេកុំឲ្យពិបាក។ អញ្ចឹងយើងមាន first name នៃ local គឺឈ្មោះខ្មែរអញ្ចឹងសូមដាក់ថា LC ទៅបានហើយដាក់ column ដែរមកអញ្ចឹងយើងដាក់ស្អីខ string OK អញ្ចឹងអានេះគឺ string គឺ64ដូចគ្នា nullable true ព្រោះឈ្មោះខ្មែរចង់ដាក់ក៏បានឬក៏មិនដាក់ក៏បានជពាក់សិនអីចឹងទៅ last name local ជា column នៃអីគេនៃ string ប្រមាណ character 64 null បានអត់ null បានអីទៀតអឺ university គាត់រៀននៅសាលាណា university ឈ្មោះ university យើងដាក់ថា column យើងដាក់ថា string ដែរមកអឺឈ្មោះ university អាចច្រើនយើងដាក់128 character ទៅហើយ nullable គឺ false អត់ឲ្យ null ទេអត់ឲ្យ null ទេអឺយើងដាក់បន្តមកទៀតគឺយើងដាក់ department សេត្រូវអត់ទេអត់សូវចេះអង់គ្លេស column string ដូចគ្នាយ៉ា fuck string យើងឲ្យអឺអាចថា128 character ចាស់ហើយដាក់ nullable ឲ្យវា false ដែរមកយើងអត់ឲ្យវា null ទេតមកទៀតយើងអាចដូចជាគាត់មានគ្រប់ថ្នាក់រៀនរបស់គាត់យើងឲ្យគ្រប់ OK អញ្ចឹងយើងឲ្យវា column ដូចគ្នា store វាជាអីគេជា string អាចថាប្រមាណទៅណោះប្រហែលជា32 character ដាក់ចោលទៅហើយ nullable យើងដាក់ false អេ true យើងអាចដាក់ true សិនដល់អី true false យើងគិតតាមក្រោយទេយើងមាន shift របស់គាត់យើងមាន shift អឺយើង install វាជា column ដូចគ្នាមកជា string ដូចគ្នាយើងឲ្យ32ដូចគ្នាមកយ៉ាដៃ32 nullable យើងឲ្យ true យើងឲ្យគាត់ null បានយើងមានអឺថ្នាក់របស់គាត់ណាអឺ year column យើងអាច store ជា integer បានណា integer ជឿទៅ import ទេយើង import integer មកនៅក្នុង Azure Alchemy OK នេះ integer ស្អីខុសទៀត OK ចឹងអឺអាច nullable អត់យើងអាចឲ្យគាត់ null បានហើយឲ្យ false required OK អញ្ចឹងយើងមាន phone number column នៃ string 64 nullable យើងអាចឲ្យគាត់ null ជពាក់សិនបានលេខទូរស័ព្ទយើងមាន email របស់គាត់ជា column នៃអីគេនៃ string and then យើងអាចឲ្យ128អីចឹងទៅ nullable យើងអាចឲ្យគាត់ false យើងសុំ require ដែរអញ្ចឹងយើង OK ហើយយើងចាត់ទុកថា model របស់យើង OK អឺចឹងអូ sorry អញ្ចឹងសម្រាប់ phone number គឺយើងថែមអាចថែម unique ឲ្យគាត់មួយទៀតកុំឲ្យវាជាន់គ្នាអញ្ចឹងយើងឲ្យ unique true unique true យើងប្រើកុំឲ្យវាជាន់គ្នានៅក្នុង database របស់យើង email ក៏ចឹងដូចគ្នា unique យើងឲ្យគាត់ហើយយើងឲ្យវា true OK អញ្ចឹងហើយយើងប៉ុណ្ណឹងសិនបានហើយកុំច្រើនពេកអញ្ចឹងខ្ញុំ clean code មកហើយ OK ទុកថាស្អាតហើយណាប៉ុណ្ណឹងចាត់ទុកថាស្អាតចា OK អញ្ចឹងឥឡូវយើងចូលទៅ schema ម្ដងអញ្ចឹង schema ហ្នឹងយើង schema របស់ file API គឺ Pydantic ហើយប្រកាសជា Pydantic ហើយ Pydantic តិចយើង import នៅ base model OK ហើយ from OK ប៉ុណ្ណឹងសិតបានទេយើងកុំទាន់ import អីផ្សេងចាំខ្វះជាមួយ import តាមក្រោយ OK អញ្ចឹងយើងបង្កើតមកយើងដាក់ឈ្មោះថា student base model អីចឹងទៅa student base OK ចឹងសិនបានអញ្ចឹងយើង extend ចេញពី base model ដែលយើង import មករបស់ schema ហ្នឹងទៅហើយយើងហៅវា first name របស់យើង first name អញ្ចឹងកុំឲ្យបាក់មើលយើង split វាជាពីរចេញមកហើយមួយនេះយើងបែក model របស់យើងចេញមក OK អញ្ចឹង OK ID type ជាអីគេជា string first name type ជា string wait អានេះអត់តចេះទេសម្រាប់ Python អត់អីទេចឹងអញ្ចឹងយើងមាន last name string first name local string ដូចគ្នាប៉ុន្តែវាអាច optional អញ្ចឹង OK អញ្ចឹងយើងដោយសារតែយើងដាក់ first name local ហើយនិង last name local ហ្នឹងអាចឲ្យវា optional បានបើន័យថាយើងចង់ដាក់ក៏បានឬចង់អត់ដាក់ក៏បានអញ្ចឹងយើងអាច import optional មួយទៀតអញ្ចឹងយើង from typing តាំងខ្ញុំចាំ from typing typing OK import optional OK ត្រូវដែរអញ្ចឹងយើងហៅមក optional នៃ string ហើយយើងឲ្យវាស្មើនៃ none មក OK អញ្ចឹងយើងមាន last name នៃ local ដែល optional ដូចគ្នានៃអីគេ string ហើយយើងឲ្យវា none ដែរមកអញ្ចឹង university OK university នេះក៏យើងដាក់អីគេយើងអត់ឲ្យវា null ទេអញ្ចឹងយើងបោះ string ធម្មតាមកចូលយើងមាន department ក៏ string ដូចគ្នា nullable ក៏ false ដែរ OK តមកទៀតយើងមាន group របស់គាត់ក៏ជា string ដែរប៉ុន្តែយើងឲ្យគាត់ nullable បានអញ្ចឹងយើងបោះ optional ឲ្យវាមកនៃអីគេ string អញ្ចឹងយើងឲ្យស្មើគេ none OK អញ្ចឹងអឺ shift វិញសិក្សារបស់គាត់អញ្ចឹងសម្រាប់ shift យើងឲ្យវា null បានដែរអញ្ចឹងយើង optional នៃ string មកហើយយើងឲ្យវា none OK year store ជា integer តែយើងអត់ឲ្យវា null ទេ OK phone number របស់គាត់ phone number ដៃ phone number យើងឲ្យវាជា string ហើយ nullable អាច null បានប៉ុន្តែវា unique OK អត់អីទេអញ្ចឹងឲ្យវា string អញ្ចឹងទៅហើយ email របស់គាត់ចាំយើងឲ្យវា string ចឹងដូចគ្នាអានេះយើងធ្វើវា basic ទេហើយយើងអាច clean វាបន្តិចទៅ OK ប៉ុណ្ណឹងបាទចឹងអីដែលយើងត្រូវគិតគឺ ID អញ្ចឹងជាទូទៅ ID យើងអត់សូវចូលចិត្ត input ទេអញ្ចឹងយើងគួរតែសរសេរ helper មួយឲ្យវាដើម្បីឲ្យវា auto generate ទៅកុំឲ្យយើងពិបាកណាស់អញ្ចឹងយើងចូលទៅលើ model របស់យើងវិញយើងសរសេរ helper មួយទៅកុំឲ្យពិបាក input ID អញ្ចឹងយើង import random មួយ library របស់ Python ដែរអញ្ចឹងយើងសរសេរ function មក function យើងដាក់ថា gen id អញ្ចឹងចាស់ generate id ចឹង function យើងសរសេរធម្មតា delay OK យើង return អីគេ return នៃ string String ជាន់គ្នាណាយើងសរសេរថាម៉េចទេអានេះវិញចាំតិច return អូខ្ញុំភ្លេចប្រកែ table name យើងដាក់ឈ្មោះថា MTBL ដាក់ថា TBL student ចា student ចឹងហើយខេតអីទេOK ឥឡូវយើងគិតមកកន្លែងនេះOK ខ្ញុំអត់ចាំទេខ្ញុំសុំទៅមើលកូដបន្តិចកន្លែង function OK sorry មិញដោយសារខ្ញុំភ្លេចកូដឥឡូវឥឡូវខ្ញុំទៅមើលកូដចាស់បន្តិចឥឡូវយើងបានប៉ុណ្នេះមកហើយជាងអាណាលឿងលឿងយើង import វា string របស់វាមកជាងយើង import string មកចង់វិឡាអញ្ចឹងយើងនឹងបង្កើត auto generate ID ដែលមាន4ខ្ទង់អញ្ចឹង ID នេះគឺយើងដាក់វា4 character ដែរមកហើយយើងបោះ default ឲ្យវាតាម function helper យើងទៅសេហ្នឹងមកតែប៉ុណ្្នឹងទេហើយសម្រាប់ schema របស់វាយើងអាចលុប field ID របស់យើងបានដែរលុប ID នេះចោលបានអញ្ចឹង OK យើងអាចនិយាយថា schema យើង OK អញ្ចឹងយើងអាចបង្កើតនៅ schema សម្រាប់ការ create អានេះ base schema អញ្ចឹងយើងត្រូវបង្កើតយើងអត់បង្កើតក៏បានឬក៏យើងបង្កើតក៏បានដែរប៉ុន្តែបើសិនយើងបង្កើតទៅវាស្រួលបង្កើតនៅ inherit class មួយដែល inherit ចេញពី student base នេះដើម្បីស្រួលក្នុងការ create ខ្ញុំសូមបង្កើត class student create មួយចា student create ដែលវា inherit ចេញពី student base នេះ student base អានេះ parent របស់វាយើងអាចឃើញ OK អញ្ចឹងខ្ញុំឲ្យវា pass ទៅ pass មកថាវា fully inherit ពី parent វាអញ្ចឹងបើយើងឲ្យ pass គឺវា fully inherit បែរថា inherit 9 field ហ្នឹងចេញពី parent របស់វាបានយកមកអញ្ចឹងឯយើងត្រូវធ្វើបន្ទាប់ទៀតគឺយើងអាចទៅសេនៅ class មួយទៀតគឺ response class student response ដែលវា inherit ចេញពី student base ហ្នឹងដូចគ្នាណា student base OK តែអានេះវាហើយវាមាន ID មួយ ID របស់យើងដែលយើងអត់បានដាក់ទេដោយសារវា generate ID អញ្ចឹងយើងបោះ string ឲ្យវាមួយមកអញ្ចឹងបន្ទាប់គឺយើងមាន class config មួយ class នៃ config I guess តែ syntax របស់វាទេដោយសារខ្ញុំ Rust ចឹងគឺយើងបើសិនជាមានចម្ងល់អីchat សួរក៏បានឬក៏ទៅ check មើលខ្លួនឯងក៏បានដែរហើយវារៀងមុខម៉ាញ់ដែរសម្រាប់យើងរៀន Rust ចឹងយើងអត់អាចនិយាយអីបានច្រើនទេ true អញ្ចឹងបន្ទាប់ប៉ុណ្ណឹងយើងសរសេរទៅដើម្បីអីគឺយើងប៉ុណ្ណឹងគឺយើងសរសេរដើម្បីឲ្យអា Pydantic ហ្នឹងវាអា Pydantic schema នេះវាចូលទៅ read directly នៅអាយើងហៅថា SQLAlchemy model នេះបើថាវាចូលទៅ read direct បាន OK យើងមានតែប៉ុណ្្នឹងទេអញ្ចឹងបន្ទាប់គឺយើងទៅដល់ file view របស់យើងយើងត្រូវធ្វើអីនៅលើ file view ចឹង file view ហ្នឹងគឺជាកន្លែងដែលយើងសរសេរនៅ endpoint របស់យើងនឹងឯងចឹងអីដែលយើងត្រូវធ្វើមុនគេគឺយើង import នៅអា model របស់យើងមិញហ្នឹងមក from អីគេ from dot model យើងអាច dot មួយបានព្រោះវានៅក្នុង directory តែមួយទេបើថាវានៅក្នុង parent directory តែមួយអញ្ចឹងប្រើ dot វិញមកអញ្ចឹងយើងឃើញ model ហើយ។ dot model យើង import អីគេយើង import នៅ student ចឹងយើងនឹង generate ID របស់យើងមិនយ៉ាងឯង OK ប៉ុណ្ណាចឹងយើង from main import app ហេតុអីខ្ញុំត្រូវ say from main import app ព្រោះជាទូទៅគឺយើងសរសេរបែបនេះគឺយើងឲ្យ app យ៉ាយើងឲ្យ app ស្មើទៅជាមួយនឹង FastAPI បែបនេះប៉ុន្តែអាទាំងអស់ហ្នឹងគឺខ្ញុំបានសរសេរវានៅក្នុង main.py ហើយនេះអញ្ចឹងខ្ញុំអត់ចាំបាច់ហៅវាទេអញ្ចឹងខ្ញុំអាចហៅ from app import from main import app បានអឺចឹងគឺយើងអត់ភ្លេចទេជាមួយនឹង db របស់យើង from core.db import get db របស់យើងបន្តមកទៀតគឺ from FastAPI ដូចជា import depend នេះ depend OK depend ហើយយើងមាន SQLAlchemy SQLAlchemy.orm យើងខ្វះនៅ session អញ្ចឹងយើងហៅ session មកមួយដែរមក session OK អញ្ចឹងយើងទៅសេ route តែមួយទៅយើងអាចសរសេរថា @app .get យើងសរសេរ route តែមួយទៅយើងដាក់ថាយើងអញ្ចឹង syntax សេ route គឺយើងសេក្នុង quote ចឹងទៅយើងដាក់ចោលទៅហើយអានេះគឺ type យ៉ា fuck tag OK យើងដាក់ថា root yes សរសេរ function មួយទៅ def function គឺ root function OK ជាអីទេក្តៅមែនទេកុំព្យូទ័រអឺចឹងយើងអាច return ជា dictionary មកយើងដាក់ថា message store value ឲ្យវាមក hello from FastAPI ចឹងទៅ OK that's it ចឹងអីយើងធ្វើគឺយើង run migration ជាទូទៅនៅពេលដែលយើង run migration នៅលើ FastAPI គឺយើងអាច run ប្រើនៅ Alembic model បានប៉ុន្តែដោយសារតែខ្ញុំមាន script create table.py នេះហើយខ្ញុំអត់ចាំបាច់ run Alembic ទេចាំវីដេអូបន្ទាប់បើសិនជាគ្នាយើងចង់ run តាម Alembic ដើម្បី migration ក៏បានដែរចាំខ្ញុំធ្វើវីដេអូមួយទៀតអញ្ចឹងខ្ញុំ run script ហ្នឹងដើម្បីទៅ connect database ហើយនឹងបង្កើត table ឲ្យ API របស់យើងអញ្ចឹងខ្ញុំសូម Python create table.py អញ្ចឹងយើងត្រូវ make sure ថា env របស់យើងបាន activate ហើយដល់ពេល env activate គឺយើងនឹងឃើញបែបនេះហើយអញ្ចឹងយើងអាច create script run script មួយនេះទៅអញ្ចឹងយើង run ផងទៅវានឹងដើរអញ្ចឹងមកន័យថាខ្ញុំបង្កើតបានជោគជ័យហើយអត់ចាំបាច់អឺអត់មានអី error ទេអញ្ចឹងខ្ញុំទៅមើល database ខ្ញុំមើលថាតើវាមកនៅខ្ញុំសុំ refresh របស់ខ្ញុំមួយ OK refresh table OK អញ្ចឹងអីធ្វើការគឺ column ហើយមើលបានយើងមាន column អីគេខ្លះនៅលើ table children ហ្នឹង OK អញ្ចឹងយើងអាច select មក filter វាតាមចុចក៏បានឬក៏យើងសរសេរជា query ក៏បានដែរ OK យើងមានអស់ហើយប្រហែល field នេះ ID first name last name last name local អីចឹងទៅតែមាន data នេះព្រោះយើងអត់បានធ្វើ CRUD OK អញ្ចឹងយើងអាច run មើលថាតើ API យើងមានអី error អត់អញ្ចឹងយើង run uvicorn main app --reload oh shit អូស្អីខុស uvicorn main app --reload អឺដៃ OK ចឹងខ្ញុំបើកអឺខ្ញុំបិទ browser អស់សិនខ្ញុំបើក local host 8000មកអូខ្ញុំភ្លេច register ចឹងខ្ញុំចូលទៅ file register ចឹងខ្ញុំ from api dot student dot student dot អីគេ .view import ផ្កាយ import ផ្កាយដែលថា import ទាំងអស់ហើយអញ្ចឹងខ្ញុំ run ខ្ញុំ refresh វាសាថ្មីមក OK អញ្ចឹងយើងបាននៅ route test របស់យើងមួយហើយ OK hello from fast API ដែលយើងសរសេរនៅក្នុង code មិញហ្នឹងគឺ text មួយណែ wait គឺ text មួយនេះ OK អញ្ចឹងយើង OK good អញ្ចឹងយើងចាប់ដើម start យើងនឹងបង្កើតនៅធម្មតាយើងតែតែគិត CRUD ឯងតែ CRUD នឹងអីជំនាញ CRUD ហ្នឹងគឺវាមាន create read update ហើយនឹង delete OK ជាមានប៉ុណ្ណឹងអញ្ចឹងមុនគេគឺយើងទៅ create អញ្ចឹងយើងអាច app dot create គឺយើងប្រើនៅ method មួយគឺ post អញ្ចឹងគឺយើង post អញ្ចឹងយើងសរសេរ route វាធម្មតាទៅយើងដាក់ route ថា student អញ្ចឹងឡើយនេះយើង OK ដាក់អញ្ចឹងទៅអីទៅ type យើងដាក់ឲ្យស្រួលមើលទៅដាក់ថា student ចឹងខ្ញុំបង្កើតនៅ function មួយខ្ញុំដាក់ថា create student ណោះ OK create student តំណង student OK អីទេចឹងយើងសរសេរទៅអញ្ចឹងយើងចង់បានអីគេខ្លះយើងចង់បាន first name ដែលជា string ចង់បាន last name ដែលជា string ដូចគ្នា string ដូចគ្នាយើងចង់បាន first name local ដែលជា string ចង់បាន last name string យើងចង់បាន university ដែលជា string យើងចង់បាន department នៃ string ដូចគ្នាអីទៀត group យើងមើលតាម model របស់យើងនេះមក group ដែលជាអីគេជា string ដូចគ្នាចង់បាន shift វិញមកគាត់ហ្នឹងគឺជា string អីគេទៀត phone number I guess phone number shift or year yeah integer យើងចង់បាននៅ phone number របស់គាត់ទៀត phone number OK ចឹងគឺជា string ដូចគ្នាយើងចង់បាន image ជា string ដូចគ្នាដូចជាអស់ហើយណាប៉ុណ្ណឹងបានហើយ OK ចឹងយើងអត់ភ្លេចទេគឺ db ដែលស្មើទៅជាមួយនឹង session ហើយយើងនឹង depend ទៅតាម get db របស់យើង depend នៃ get db OK clean code មួយទៅ OK good ស្អាតស្អាតប៉ុណ្ណឹងចុច alt A មក OK ប៉ុណ្ណឹងបានហើយអីដុតខ្ញុំចែក OK OK ប៉ុណ្ណឹងបានហើយអញ្ចឹងយើងអីយើងត្រូវធ្វើបន្តទៀតគឺយើងសរសេរនៅ query របស់វាមកគឺកន្លែងយើងទៅសេនៅ database operation ដែរចឹងយើង declare ជា variable មួយមកយើងដាក់ថា new នៃ new student ហ្នឹងគឺយើង extend នៅ student មួយនេះមកគឺជាឈ្មោះនៃ model របស់យើងហ្នឹងណាឈ្មោះជា model នេះអញ្ចឹងអាមួយហ្នឹងគឺវាជាឈ្មោះនៃ model របស់យើងអញ្ចឹងយើងបាន import វាមកហើយគឺនេះ from model import student យើងឃើញទេ? ញ្ចឹងយើងសរសេរវាមកអញ្ចឹងយើងឲ្យ ID របស់យើងគឺស្មើទៅនឹង generate ID ដែលយើងសរសេរជា helper function នៅក្នុង model នៅក្នុង file model របស់យើងមួយនេះគឺយើងចាំទេOK អញ្ចឹង syntax របស់វាគឺយើងឲ្យវាស្មើ sorry អញ្ចឹងបន្តមកទៀតគឺយើងឲ្យអីគេ first name របស់យើង first name គឺស្មើទៅនឹង first name របស់ model វិញ OK ចឹង first name យើងឲ្យ last name ស្មើទៅនឹង last name យើងឲ្យ first name local ស្មើទៅនឹង first name local ដូចគ្នាយើងឲ្យ last name local យ៉ា fuck, sorry, last name local យើងឲ្យស្មើនឹង last name នៃ local ដូចគ្នាយើងឲ្យអីគេទៀត university ស្មើទៅនឹង university យើងឲ្យ department អីយ៉ា department ស្មើទៅនឹង department របស់ model យើងយើងឲ្យ group យើងឲ្យ group របស់គាត់ស្មើទៅនឹង group ថ្មីដែលយើងបង្កើតហ្នឹងឲ្យវា map គ្នាបាទធ្វើវា map គ្នាចឹងយើងមានអីគេទៀត group ហើយយើងមាន shift របស់គាត់ឲ្យស្មើទៅមួយ shift ថ្មីដែលយើងត្រូវ input ឲ្យហ្នឹងយើងឲ្យ year របស់គាត់អឺស្មើទៅនឹង year យើងឲ្យ phone number របស់ model ហ្នឹងស្មើទៅនឹង phone number ដែលយើងសរសេរនេះមាន phone number នេះOK អញ្ចឹងយើងមានអីគេ email យើងអត់បានធ្វើ validation ទេលើកនេះក៏ឲ្យស្មុគស្មាញច្រើន OK អញ្ចឹងយើងមានសេឲ្យវា map គ្នាប៉ុណ្ណឹងមកយើង clean វា clean code មួយទៅហើយមួយទៀតយើង db យើង db dot add ដើម្បី write បញ្ចូលទៅក្នុង db add អីគេគឺយើង add នៅ new student ដែលយើងបាន declare នេះយើង add វាបញ្ចូលអញ្ចឹងបន្ទាប់ពីយើង add ហើយគឺយើង commit ដើម្បីអី commit ដើម្បី save វាអញ្ចឹងយើង db នៃ commit យើងអាចបាច់ mention ថា commit ស្អីគេទេតែយើង db dot refresh ដើម្បីបាននៅអឺ student ថ្មីនៅពេលដែលយើងបង្កើតហើយបើសិនជាយើងអត់ refresh ទេយើងនឹងបាន data ចាស់ដែរហ្នឹងតទៅទៀតយើងអីគេយើង return យើង return វាអញ្ចឹងយើងអាចយើងមាន style សរសេរច្រើនតែអានេះគឺជា style របស់ខ្ញុំខ្ញុំចូលចិត្តសរសេរអញ្ចឹងខ្ញុំសរសេរថា OK ស្មើទៅនឹងអីយ៉ាស្លំស្មើយើងសរសេរតម្រង់វាជា dictionary អញ្ចឹងវាមាន key វាមាន key value pair របស់វាគឺយើងប្រហែលជាអាចនៅចាំអញ្ចឹងកន្លែងវាខ្ញុំឲ្យវា true ខ្ញុំឲ្យ status ឲ្យវា200ហើយ ID យ៉ា sorry ID ឲ្យវាយើង declare មកតាម new student dot អីគេ dot id ហ្នឹងមកហើយយើង return អីគេ return នៃ first name របស់យើងយើងឲ្យវាស្មើនឹងអីគេស្មើនឹង new student របស់យើងហ្នឹងអា new student របស់យើងវិញហ្នឹង dot អីគេ dot first name យើង mapping វាឲ្យស្មើជាមួយគ្នាមកអញ្ចឹងយើងមានអីគេទៀតអឺបញ្ជាក់ថាយើងយើងមានរបៀបសរសេរច្រើនប៉ុន្តែយើងរៀនដំបងដំបងគឺខ្ញុំគិតថាដូចជាមួយនេះដែលសាមញ្ញជាងគេតែខ្ញុំធ្លាប់សរសេរមកអឺមួយនេះអាចសរសេរថាវែងប៉ុន្តែវារៀងស្រួលយល់ជាងគេខ្ញុំឲ្យ new student dot អីគេ dot last name មកយើង mapping វាយើង return ហើយ mapping វាអញ្ចឹងយើងឲ្យ First name local សេច្រើនទៅជាប់ដៃសេបាន1000 2000ដងទៅ first name local dot អីយ៉ាត្រូវហើយច្រឡំ dot អីគេទៀត last name local ស្មើទៅនឹង new student dot អីគេ dot last name local យ៉ាដៃ last name local អីគេទៀត university university student dot university អីគេទៀតដាក់ field ច្រើនពេកបាក់តែខ្លួនឯង department យើងមានរបៀបសរសេរផ្សេងទៀតដូចជាយើងអាចសរសេរ schema ឲ្យហើយបែរថាយើងសរសេរ schema ឲ្យហើយទៅយើងអាចដាក់មកបានហើយភ្លាមភ្លាមអត់ពិបាកទេណាចឹង department យើងឲ្យ new student យើងស្មើនឹង department មកមានគេទៀត department ហើយ group នៃ new student dot គេ group អូខេយើងមាន group ហើយយើងមាន shift របស់គាត់ហើយ new student dot shift អូខេយើងមានគេទៀត year របស់គាត់អូខេចឹងយើងឲ្យ new student dot year ដោយសារខ្ញុំអត់បាន prepare ទេនឹកឃើញចង់ធ្វើក៏ធ្វើតែអត់ទាន់មានអារម្មណ៍ចង់ធ្វើ ជាមាន phone number យ៉ាខុស syntax លើស code ចឹងយើងឲ្យ new student របស់យើងស្មើនឹង phone number យើងមានអីគេ email ហើយ new student dot email អូខេអញ្ចឹងយើង clean code មកឲ្យមើលទៅឃើញស្អាតស្អាតដែរអូខេអញ្ចឹងខ្ញុំ route get របស់យើងខ្ញុំគិតថាវា route post របស់យើងខ្ញុំគិតថាវាអូខេប៉ុណ្ណឹងយើងអាចទៅតេស្តទាំងអស់គ្នាចូលទៅមើល Swagger របស់យើងមើលថាតើយើងអាចបង្កើត student បានដែរអូខេឥឡូវយើងឃើញហើយ tag របស់យើងគឺ student គឺកន្លែងនេះ tag ហើយ method របស់យើងគឺ post នេះមួយនេះ post អូខេអញ្ចឹងយើងសាកបង្កើតមើលបានអត់អញ្ចឹងយើងសាក try មកយើងដាក់ថាខ្ញុំដាក់ថាណារៈឈ្មោះខ្ញុំពេញមកទៅរ៉ាត់អឺណារ៉ាយ៉ាចឹងទៅខ្ញុំដាក់ថានៅ Norton អូខេ software development ដាក់ថា ES1 shift ខ្ញុំដាក់ evening ខ្ញុំដាក់3 phone number ខ្ញុំដាក់ something like that ដាក់ថា admin@gmail.com អញ្ចឹងទៅយើងតែ execute មើលអូខេអញ្ចឹងយើង save បានហើយចឹង ID នេះវា auto generate ដូចយើង expect ទៅយើងសរសេរ helper វាមួយចឹងអីដែលយើងត្រូវធ្វើបន្តទៀតគឺយើងទៅមើលនៅក្នុង database មើលកុំតមើល database យើងមើល VS Code យើងអូខេចឹងយើងឃើញ status 200យើងបង្កើតបានជោគជ័យអីចឹងទៅទៅមើល database យើងមើលយើង select អីគេផ្កាយ from អីគេ TBL student អីចឹងទៅ city ហ៎ដៃដល់ដៃអូខេអញ្ចឹងយើងឃើញ database របស់យើងមកហើយនេះ store បានដូចអីដែលយើងគិតអញ្ចឹងអូខេអញ្ចឹងយើង pause ហើយយើង comment វាទុកមួយមក។ ស្រួលមើលនេះដាក់ថា create student OK អញ្ចឹង route បន្ទាប់របស់យើងគឺ read read អញ្ចឹងសម្រាប់ read យើងអាច read ទាំងអស់ read ទាំងអស់ឬក៏យើង read ម្ដងមួយក៏បានដែរអញ្ចឹងឥឡូវយើងទៅ read មួយណាមុនហើយ read ទាំងអស់មុនណាខ្ញុំ read ទាំងអស់មុនចាស់អញ្ចឹងយើង command វាមកយើងដាក់ថា get read all student អញ្ចឹងទៅធម្មតាទេ app dot get អញ្ចឹង read គឺយើងប្រើ method get យើងសរសេរ route មកដាក់ថា student ព្រោះយើងអត់ត្រូវការ specific ID ទេព្រោះយើងអានដងទាំងអស់អញ្ចឹងយើងហៅថា tag ដាក់ថាអាយ៉ា sorry student របស់យើងធម្មតាធ្វើរយើងសេថា def នៃអីគេ get all student អីចឹងទៅ syntax របស់វាគឺយើងសរសេរឲ្យឲ្យទៅកុំឲ្យច្រឡំព្រោះអា Python នេះវាប្រកាន់នៅ indentation យើងហៅថាវាជា indentation អញ្ចឹងវាបើយើងសរសេរអត់ដាក់ syntax ត្រឹមត្រូវឲ្យចាំ enter ទេគឺយើងអាចនឹងពិបាកពេលក្រោយពិបាករក error ខ្លួនឯងតោះអញ្ចឹងអត់អីច្រើនទេយើង db នៃ session ដែលស្មើ depend ទៅនឹង get db របស់យើងតែអាហ្នឹងយើងសេតែប៉ុណ្្នឹងទេព្រោះយើង get អញ្ចឹងយើងមានយើងសរសេរ try except ដើម្បី track error របស់វាអញ្ចឹងយើងអាច try យើងអាចសរសេរ syntax ឲ្យក៏បានដែរព្រោះតាមទម្លាប់របស់ខ្ញុំគឺខ្ញុំសរសេរ syntax ហើយសរសេរ syntax ហើយជាខ្ញុំភ្លេចព្រោះខ្ញុំប្រកែភ្លេច OK អញ្ចឹងខ្ញុំ except វាចោលហ្នឹងទៅកុំឲ្យខ្ញុំច្រឡំអញ្ចឹង try គឺយើង try គេគឺយើង get all student របស់យើងហ្នឹងគឺស្មើគេយើងឲ្យវាស្មើទៅនឹង db. អីគេ .query db.query query ចេញពីអីគេគឺយើង query ចេញពី model របស់យើងនឹងឯងហើយ model របស់យើងគឺ student OK db.student .all អីចឹងទៅ .all មកប៉ុណ្ណឹងមកវាមកទាំងអស់ហើយអញ្ចឹងអឺអីដែលយើងត្រូវអញ្ចឹងនៅពេលដែលយើង query បានហើយគឺយើងត្រូវ return វាចេញក្រៅអញ្ចឹងខ្ញុំ return វាណា return ឲ្យហ្មងគេ return សរសេរតាមទម្លាប់របស់យើងណាOK ខ្ញុំឲ្យវា true status code status wait status ខ្ញុំឲ្យវា200ហើយយើងនឹង return នៅ student របស់យើងហ្នឹង return student ហ្នឹងហើយយើងបោះ get all student នឹងចេញក្រៅមកវានឹងបានហើយគឺយើងបោះមួយនេះដែលយើង declare មិញ OK ចឹងយើង return ហើយ clean code តិចទៅឲ្យមើល code មើលទៅឃើញស្អាតស្អាត OK ឥឡូវយើង try ហើយយើងនឹង except វាចឹងយើង except អីគេយើងបោះជា HTTP exception OK យើងអត់ import ទេយើង import មួយទៅ session ដូចជា HTTP exception នេះ HTTP នៅណា HTTP អូនេះចេញពី file API នេះ OK ចឹងខ្ញុំនឹងបោះជា HTTP exception as e ទៅយើងស្រួល OK ចឹងយើង raise អីគេ raise នៅ HTTP exception ហើយ syntax របស់វាគឺបែបនេះចឹងគឺយើងចំណាំទៅយើងបោះ status code បើសិនជាវាគេអត់បានទេយើងបោះ500ទៅហើយយើងបោះdetail error ឲ្យវាយើងដាក់ថាបាច់សេច្រើននេះខ្ញុំ share session បោះ e អញ្ចឹងទៅហើយប៉ុណ្ណឹងមកបានយើង clean code ហើយ OK ប៉ុណ្ណឹងហើយget All student យើងប៉ុណ្ណឹង OK ណោះយើងទៅតេស្តមើលតើ get បានអត់មានអី error អត់? OK អញ្ចឹងយើងឃើញ route របស់យើងហ្នឹងគឺ get អញ្ចឹងយើង get មើលយើងបានអត់ execute OK អញ្ចឹងយើងនឹងឃើញ data របស់យើងហើយអញ្ចឹងនៅពេល data យើងតិចអញ្ចឹងយើងអត់ខ្វល់ថាមិនអីមិនទេយើងខ្វល់ថាវាមកទាំងអស់ចុះបើសិនជា data យើងមានរាប់ពាន់រាប់ម៉ឺនយើងជិះ get all មកទាំងអស់ទៅវាមិនគាំងគាំង system គាំងម៉ាស៊ីនរបស់យើងហើយអញ្ចឹងយើងអាចអឺបង្កើតនៅគេហៅ pagination យើងឲ្យវាជា limit នៃខ្ញុំឲ្យវាជា integer អញ្ចឹងណាហើយ skip របស់វាខ្ញុំឲ្យជា integer ដូចគ្នាអឺយើងឲ្យតម្លៃ default វាហើយទៅយើងឲ្យ limit វាខ្ញុំឲ្យវាស្មើ10ណាស្មើ10ស្អីចឹងត្រូវអត់ទេ syntax ចង់ភ្លេចបាត់ហើយអូត្រូវដែរហើយ OK ចឹងកន្លែងយើង query នេះយើងកុំតដាក់ dot all ទេ dot limit នេះ OK dot limit ចឹងយើងបោះ limit របស់យើងមិញចូលមក limit ស្មើ10នេះឬក៏5មកយើងទៅធ្វើ pagination ឲ្យវា OK អីយ៉ា limit OK dot អញ្ចឹង skip របស់វាគឺ offset នៃគេ offset នៃ skip ហើយយើង dot all វិញមកប៉ុណ្ណាហ្នឹងយើងអាចធ្វើ pagination បានទេមើល OK ឥឡូវយើងមាន limit របស់យើងយើងចង់បានប៉ុន្មានអឺ OK ធម្មតាឥឡូវយើងសាកបង្កើត data ឲ្យបាន4 10 20 30 40មកជឿពេញ data ទៀតហ្នឹងណាបានពេញប៉ុណ្ណឹងបានអញ្ចឹងយើង get ទាំងអស់បានហើយអញ្ចឹងយើងអូច្រឡំភ្លេចបាត់នេះតោះអញ្ចឹងយើង get student ទាំងអស់បានហើយអញ្ចឹងយើងទៅ get ម្ដងមួយម្ដង get student តាម ID មួយមួយ specific អញ្ចឹងទៅ get student by ID អញ្ចឹងទៅយ៉ា OK អញ្ចឹងយើង add app dot នៅតែ get ដែរព្រោះយើង get ចង់បាន ID មួយមួយអញ្ចឹងយើងទៅ say route របស់វាមក student ប៉ុន្តែអានេះយើងខុសត្រង់ថាយើងមានដាក់នៅ student ID ព្រោះយើងត្រូវការចាប់ student តាមរយៈ ID បានយើងបោះ tag ធម្មតាមក student OK say function មកយើងដាក់ឈ្មោះមិនឲ្យវាស្រួលយល់ខ្លួនឯងយើងដាក់ថាឥឡូវខ្ញុំដាក់ថា get student ចឹងណា get student សេ syntax ហើយស្រួលចឹងហើយយើងត្រូវ input គឺ ID នៃគេនៃ string store ជា string ហើយយើងអត់ភ្លេចទេគឺតួឯករបស់យើងគឺ db ដែលជា session ហើយវា depend ចេញពី get db ដូចជាអានេះគេដាក់ ID បានទេព្រោះយើង declare ID ចឹងដើមក៏ឲ្យខុសនេះច្រើនអឺដូចជាតាចាប់ដើមចឹងយើងអត់ភ្លេចទេគឺ try except បោះវាចោលទេកុំឲ្យយើងភ្លេច OK អញ្ចឹង try យើងត្រូវធ្វើអីគេ try ហ្នឹងគឺមុនគេដើម្បីចង់បានសិស្សមួយមួយជាក់លាក់គឺយើងត្រូវទៅ query សិនហើយមិនអញ្ចឹងអញ្ចឹងយើងបង្កើត variable មួយមកស្រួល get student អត់ s ទេព្រោះ student ជា plural តែមួយទេអញ្ចឹងយើងហៅមក mdb .query ចេញពីអីគេចេញពី table នៃ student .filter ចេញពីអីគេចេញពី student .id ឲ្យ compare ស្មើទៅនឹង ID ដែលយើងបញ្ចូលនេះ OK អញ្ចឹងខ្ញុំហៅចឹងហ្មងទៅណាស្រួលអញ្ចឹងខ្ញុំដាក់ថា first មកព្រោះយើងចង់បានតែមួយឯង OK អញ្ចឹងយើង query ហើយអញ្ចឹងយើងដល់វគ្គយើង check។ ឬក៏យើង return ក៏បានឥឡូវយើង return សិនអញ្ចឹងពេលដែលអញ្ចឹងយើង return តាមធម្មតាណា OK true OK true status អីគេ status 200ព្រោះ success វា200អញ្ចឹងយើងបាន student នៃអីគេនៃ get student ដូចជាអត់មានអីច្រើនទេណោះ OK ឥឡូវយើងចាត់ទុកថាប៉ុណ្ណឹងវា OK ហើយយើង get បានហើយឥឡូវយើងសាកមើលយើងទៅឥឡូវខ្ញុំបិទ accept សិនកែដាក់អកែនេះតោះស្អីអស់ OK អញ្ចឹងយើង accept ធម្មតាមក HTTP exception SE យើង raise អីគេ raise នៅraise មួយចោលសិនទៅជាងកន្លែង syntax នេះយើងត្រូវប្រើ accept sub accept មួយទៀត HTTP exception អានេះអត់ SE ទេណា Alright ត្រូវអត់អីស្អីច្រឡំចឹងយើង SE ធម្មតាមក SE ចឹងយើង raise នៃ HTTP exception ហើយយើងបោះវាមកយើងបោះstatus code sorry គៀង error យើងបោះ904មកហើយយើងបោះ detail string a ណា string a OK ហ្នឹងហើយនេះគឺថាប៉ុណ្ណឹងវា OK ណាតោះយើងទៅតេស្ត API យើងទាំងអស់គ្នាមក refresh មួយ OK ចឹងវាមកហើយចឹងដើម្បីយើងបាន ID យើងទៅ get student យើងមកOK យើង copy ID មក ID ថាតើនៅពេលយើង get ទៅយើងបានយើង get តាម ID របស់យើងថាតើបាន student ចឹងមែនអត់ OK ចឹងយើងបាន student ដូចអីដែលយើង expect អីចុះបើសិនជាយើងដាក់ខុសវាចេញមិនគឺវាចេញណាអញ្ចឹងមកអញ្ចឹងយើងអត់ចង់បានអញ្ចឹងទេយើងនឹងសរសេរលក្ខខណ្ឌមួយដើម្បីឆែកថាបើសិនជា ID ខុសហ្នឹងយើងត្រូវ return យ៉ាងម៉េចខ្លះ OK អត់បាត់ទេអញ្ចឹងយើងសរសេរនៅពីក្រោម query នេះមកយើងដាក់ថា if not get student if not get student យើង return អីគេ if not get student យើងបោះ error មកគឺយើង raise នៅ HTTP exception ហើយយើងសរសេរ syntax វាធម្មតាមកយើងបោះថាយើងឲ្យវា404មកហើយដាក់ detail យើងសរសេរជា string function មកគឺយើងចាំ string function អត់ចឹងយើងបោះថាបោះ touch ឲ្យវា student with ID ហើយយើងបោះ single quote មកហើយយើងបោះនៅឯតម្លៃ ID ហ្នឹងយើងដាក់ថា not found នេះចឹងទៅអញ្ចឹងណាអឺជាប៉ុណ្ណឹងឯងសាកមើលមកយើងតែមកតិច error ហើយទេ OK ឥឡូវយើងសាកវាយ ID ឲ្យខុសមកវាចេញ exception អីឬអីដែលយើងគិតអត់យើងចេះដាក់ដែរចេះដាក់ពី OK អញ្ចឹងមិនឃើញទេជាមួយ SR ID ហ្នឹងអត់ឃើញទេត្រូវហើយយើងវាយ ID អាចត្រឹមត្រូវមួយមើលចេញអត់ CYKE OK everything good ហើយ OK ចឹង get all get student មួយមួយហើយនឹង create យើងហើយអញ្ចឹងយើងខ្វះតែពីរទៀតទេគឺ update ហើយនឹង delete របស់វាអញ្ចឹងឥឡូវយើងទៅ update ណោះឈៀលឈៀលទៅមួយមួយ update យ៉ា update student. ចឹងយើង add អីគេ add op dot update គឺយើងប្រើនៅ method put យើងអាចប្រើ put ក៏បានប្រើ patch ក៏បានដែរតែឥឡូវខ្ញុំប្រើ put សិនទៅព្រោះ patch វាស៊ីជម្រៅចឹងមើលបើមានឱកាសយើងនឹងនិយាយគ្នាជំវិញបញ្ហាអស់ហ្នឹងចឹង route របស់យើងគឺយើងនៅសរសេរដែរទេគឺ route របស់យើង student ដដែលហើយទៅពេលដែលយើង update ក៏យើង update student ហ្នឹងតាម ID ដែរព្រោះអត់ ID ទេយើងនឹងតែ update ណាគេ tag បង tag របស់យើងធម្មតាមក student I guess បោះ function មកហើយយើងបោះថា update student អញ្ចឹងសេ syntax ឲ្យមកអញ្ចឹងអីយើងត្រូវដាក់គឺនៅតែជា ID ដែរទេបើយើងអត់ដាក់ ID គឺយើងត្រូវ query តាមណាដែរអញ្ចឹងគឺយើងបោះនៅគេ ID ដែលជា type session ហើយវា depend ចេញពី get db ចឹងយើងត្រូវគិតថា update យើង update អីគេខ្លះ update អីចឹង update អីឬក៏ update ទាំងអស់ឬក៏មិនអីបាច់ចឹងខ្ញុំសរសេរនៅ basic update មួយទៅខ្ញុំចង់បោះ field ទាំងអស់ហ្នឹងឲ្យ user ហ្នឹងគាត់អាច update បានអញ្ចឹងខ្ញុំខ្ជិលសរសេរច្រើនខ្ញុំទៅ copy ពីលើមក copy នេះមកណាOK ខ្ញុំដាក់ពីក្រោមឈ្មោះមកឲ្យសេចោល OK good ចាំលក្ខខណ្ឌផ្សេងទៀតចាំយើងនិយាយគ្នាក្រោយនៅពេលដែលយើងធ្វើ project មែនតើពេលយើងជួបច្រើនអញ្ចឹងយើងអត់មានទេគឺយើង try accept ធម្មតាសិនព្រោះយើងភ្លេច syntax របស់វាអញ្ចឹងយើង declare variable ធម្មតាអញ្ចឹង update student យើងថែម s មួយទៅមកជាន់នឹងអាលើនោះយើង db query ធម្មតាអញ្ចឹងយើងទៅ select សិនទៅ select student ហ្នឹងសិនបានយើងដឹងថាត្រូវ update អីគេត្រូវអត់ student dot អីគេ dot filter ដែលជា filter ចេញពីគេ filter ចេញពី student អា student ហ្នឹងគឺយើងគឺជាឈ្មោះ model របស់យើងយើងសរសេរតាំងពីដើមមក compare ទៅមួយ ID ដែលគេ input ហើយយើងបោះវាជា first មកគឺយើងចង់បានម្ដងមួយសម្រាប់ SQLAlchemy 2.0គឺយើងប្រើ .scala អីទៀតតែយើងអត់ទាន់ប្រើទេយើងប្រើ1.4 1.4សិនទៅចឹងយើងសរសេរ check លក្ខខណ្ឌឲ្យទៅបើមិនមែនជា update នៃ student ទេមិនជា update នៃ student ទេឲ្យវាអីគេ raise នៃអីគេ HTTP exception ហើយយើងបោះ syntax ខ្ញុំចាំ syntax វាតែដាល់ទេសេសេបាន1000 2000ដងទៅ status code យើងបោះ detail យើងបោះជា string function មកហើយយើងបោះនេះដល់បោះថា student សេដូចខាងលើដែរ student ID not found អញ្ចឹងទៅ check error ហើយតមកទៀតអីដែលយើងអីដែលខុសគេគឺយើងត្រូវ mapping វាយើងត្រូវ mapping វាឲ្យវាស្គាល់អញ្ចឹងណាអញ្ចឹងយើងកន្លែងនេះគឺយើង mapping វាមកយើងដាក់ថា update student គឺអា function អាមួយនេះមួយនេះមួយមាន s នេះបោះហ្នឹងមក dot អីគេ dot first name ឲ្យវាស្មើទៅនឹង first name ដែលយើង declare OK អញ្ចឹងតមកទៀតគឺ update student dot អីគេ last name ឲ្យវាស្មើទៅនឹងអីគេ last name ចឹងទៅ update ដៃដល់ dot first name local ស្មើទៅនឹង first name local update student dot last name local ស្មើទៅនឹង last name local ចឹងទៅ។ យើងមានរបៀបសរសេរស្រួលជាងហ្នឹងប៉ុន្តែចាំទៅក្រោយចាស់ទៅនេះយើងសរសេរចឹងសិន university ហើយស្មើទៅនឹង university វាមាន update student dot អីគេទៀត department ខ្ញុំបោះវាស្មើ department update student s dot អីគេទៀត group I guess group បោះវាស្មើ group student dot អីគេ dot save អូគេលក់នំប៉័ងហើយ I hope អ្នកនរគ្នាអត់លឺនំប៉័ងចុះ that student dot year equal to year update student dot phone number ស្មើនឹង phone number អានេះគឺវា syntax នេះគឺ very basic មែនតើសំខាន់ឲ្យតែយើងយល់ app basic ហ្នឹងទៅយើងអាចចង់ទៅពេលយើងចេះ app basic ហ្នឹងយើងអាចមិនបែកចង់រៀនខ្លួនឯងអីផ្សេងទៀតបានហើយអញ្ចឹងគឺអាហ្នឹងជាអីដែលខ្ញុំ valuable បំផុតគឺ foundation របស់វាហ្នឹងឯង OK អញ្ចឹងហើយយើងចូលដល់ database operation របស់យើងមកយើងឲ្យគេខ្លះមិញអញ្ចឹងយើងធ្វើមិនយើង mapping ហើយយើង commit វាយើង commit វាដើម្បីឲ្យវា save ពេលយើង update ហើយយើងមិនត្រូវ commit វាត្រូវអត់អញ្ចឹងយើង commit វាមកដល់ពេលយើង commit ហើយមិនទៀត commit ហើយយើង refresh database យើងមកពេលយើង commit ហើយយើងអត់ refresh យើងដល់ពេលយើង get មកយើងបាន data ចាស់ដែរហ្នឹង refresh នៃ refresh នៃ update student នេះអូយពូលក់នំប៉័ងយូរម៉ែយូរយូរចេញផុតម៉ែពូ OK good អញ្ចឹងយើង return មក return តាមធម្មតា style របស់យើងដែរដែរ OK status code ខ្ញុំឲ្យវា200ចាស់ហើយយើងបោះគឺបោះ student ណាបើយើងបោះ student yes ត្រូវ show data បើវាច្រឡំសេអសធំ student យើងបោះនៅ update student របស់យើងមិញមកអានេះមក OK ចុងទៀត OK យើងអញ្ចឹងលក្ខខណ្ឌត្រូវវាដើរហើយអញ្ចឹងចូលបើលក្ខខណ្ឌកូដវា error យើងបោះ HTTP exception as គេ as e យើង return នេះគេយើង raise នៅ HTTP exception យ៉ា HTTP exception ហើយយើងសរសេរ syntax វាមកបោះ status code ឲ្យវា500មកឲ្យវា error អីមិនចឹងអញ្ចឹងយើងបោះ detail មិនស្អីច្រើនទេខ្ជិលដែរ as e ចឹងអញ្ចឹងយើងនឹងឃើញ error ហើយពេលវាមានកូដអី error វានឹងក៏ error វានឹង show e មកហើយ OK យើងអី error អត់អត់មានទេណាតើយើងទៅតែ API យើងមកគ្នា OK អញ្ចឹងយើងនឹងឃើញ route update នេះហើយអញ្ចឹងយើងទៅយក ID student ណាដែលយើងចង់បានមកនេះ ID student មួយនេះយើងបង្កើតមិញហ្នឹងអញ្ចឹងយើងនឹងទៅ update គាត់អញ្ចឹងយើង update មកយើងបោះ ID របស់យើងមិញមកដល់យើង update ទៅជា Lionel Messi Lionel Messi ដាក់ថា Leona ស្អីមកលីអូអូណែលលីអូណែល OK ត្រូវហើយ Messi Messi ស្អីមក OK Messi ដាក់ថា Argentina department យើងដាក់ថាយើងដាក់ថា art ចឹង art OK គ្រប់យើងដាក់ ES 82ណា ES 82 Notepad តិច shift យើងដាក់ morning year ដាក់ year 4 phone number guest email @messi@gmail.com អញ្ចឹងទៅ OK ឥឡូវយើងសាក execute មកយើង update បាន OK ឥឡូវយើង update ហើយអញ្ចឹង email អញ្ចឹងstudent ដែលមានឈ្មោះខ្ញុំមិញហ្នឹងឥឡូវខ្ញុំបាន update ទៅជា Messi បាត់ហើយតែ ID គាត់នៅដែរលេត្រូវអត់អញ្ចឹងគឺ everything good ជាងសាក copy ID យើងយកមកដាក់ get student មួយមួយមកថាតើវា update នៅអញ្ចឹង OK នឹងវា update ហើយ success ហើយចឹងមើល database យើងមើលថាតើវាយ៉ាងម៉េចបានសារថ្មីមក OK អញ្ចឹងគ្រប់យ៉ាងគឺវា update ហើយត្រូវហើយ OK អញ្ចឹងចុងក្រោយរបស់យើងនៃ CRUD គឺ delete OK អញ្ចឹងយើង delete student delete OK student delete ដៃដល់ហើយដៃ OK student អញ្ចឹងគឺតែដែលទេមានអីទេ app dot អេ delete the fuck delete អញ្ចឹងយើងសរសេរ route យើងធម្មតាមក student យើងចាប់តាម ID ធម្មតាជាមិនមានអីច្រើនទេណោះ type យើងបកទៅជា student OK function យើងសរសេរថាជា delete នៃ student ចា student យើងធ្វើការគេទៀតយើងធ្វើការតែ ID មួយណាព្រោះយើងអត់មានអីត្រូវ input ច្រើនហ្នឹងយើង input តែ ID មួយហើយយើងអាចលុបបានដែរអញ្ចឹងជា string យើងអត់ភ្លេចទេតួឯករបស់យើងគឺ db type នៃអីគេ session ហើយ depend តាម get db get db OK get it depend អឺស្អីគេហ្នឹងលឿនពេក OK ហ្នឹងទៅអញ្ចឹងយើងអត់មានអីប្លែកទេយើង try accept ធម្មតា try ចឹងមុនគេគឺក៏នៅតែទេដដែលគឺយើង declare variable មួយមកនៃ student ចឹងយើង query វាសិនមក db dot query dot query query ចេញពីអីគេគឺ student dot filter filter ចេញពីគេ filter ចេញពី student dot id ហើយវាស្មើទៅនឹង id ដែលយើង input នេះមួយនេះមួយនេះគឺយើងអាហ្នឹងគឺ input ហើយហើយយើង dot first មក dot first OK អញ្ចឹងយើងឆែកលក្ខខណ្ឌមកបើរើមឃើញទេអញ្ចឹងយើងអីគេ if not delete student ធ្វើ delete student មានច្រើនណាស់វើយអានោះ delete OK delete នេះមាន delete នេះអត់ដែរសេខុសអញ្ចឹងណា OK delete student student ទេយើង raise នៅ HTTP exception syntax វាដែរដែរវាច្រើនគឺ for បើមិនឃើញទេ for 404ហើយអត់ឃើញទេមិនចឹងចឹងយើងបោះ detail ដែរដែរ student with ID បាក់មុខជាប់មក ID ហើយ not found អញ្ចឹងទេ OK ហ្នឹងឯង OK ឥឡូវយើង check លក្ខខណ្ឌដែលវា query អត់ឃើញហើយអញ្ចឹងបន្តមកទៀតគឺយើងនឹងបោះនៅ database operation វាអញ្ចឹងគឺ db .delete គាត់ជា .delete ទេអញ្ចឹង delete អាណាគឺអា delete អា query ដែលយើង query បានមិញហ្នឹងហ្នឹងអា query ដែលយើងទៅសេខាងលើមិញហ្នឹងគឺទៅ delete access ដែលយើងបោះ ID ហើយយើងបានវាហ្នឹងតោះមកទៀតយើង db ដល់អីគេ .commit ដើម្បី save នៅអាអីដែលយើងបាន last database operation គឺ save វាទុកអញ្ចឹងយើងនឹង return ជាធម្មតា style យើងដែរ OK true នំប៉័ងហ្នឹងយូរផុតទេនំប៉័ងប៉័ងយូរផុតមែននំប៉័ងបើ status មក200មកគេទៀត detail ហ៎ detail OK ចឹងយើងទៅ save មកសេជា string function តែមកយើងដាក់ថាអីគេ student with id ហើយយើងបោះ id យ៉ា id មកហើយយើងទៅសេ tag ប្រាប់គេថាអីគេ delete ជោគជ័យអីចឹងទៅតាមយើងទៅសេដែរ was អីគេ deleted អី deleted ដែរអត់ជាអង់គ្លេស delete deleted ក៏ delete success ខុស grammar អីកុំកែកាត់ទេអត់ចេះអង់គ្លេសងាយប៉ុណ្ណឹងបានទេប៉ុណ្ណឹងយើងចាត់ទុកថាវាជោគជ័យមកដំណាក់កាលហើយអញ្ចឹង OK អញ្ចឹងយើងដល់វាអីគេ accept របស់យើងហើយយើងបោះ accept មក accept http exception as អីគេ as e អោដូចជាมันមានអីទេ raise ចឹងយើងអីដែលយើងត្រូវបើសិនជាលក្ខខណ្ឌដែលការលុបនឹងវាប្រាជ័យយើងអត់ភ្លេចមុនគេគឺ db.rollback db.rollback អីគេហើយតែត្រូវ rollback បើសិនជាយើងលុបអត់កើតអងយើងមិន rollback database យកមកទុកវិញមិនចឹងនិយាយឲ្យខ្លីៗស្រួលយល់ចឹង HTTP exception syntax ដែរមក detail ហើយ status code 500មកហើយ detail str នៃ e OK ចប់ហើយចឹងយើងសាកទៅលុបសិស្សឆ្នាំរបស់យើងទៅលុបលៀន MSC ចុចមកមិនដែរសាកមើលមើលមានអី error អត់ឬក៏យ៉ាងម៉េចអីយ៉ាងណា OK អត់អីណាភ្លេច ID បាត់ហើយ get student មកយក ID ហើយ OK CYKE នេះដែលជា random យើងសរសេរទុំហ្នឹងចឹងលុបចោលមកផ្លាប់សាកលុបឥឡូវយើងដាក់វាយ ID ខុសសិនចា OK អញ្ចឹងសិស្សមួយហ្នឹងមិនឃើញទេត្រូវហើយ OK ឥឡូវយើងសាកដាក់ឲ្យត្រូវមកលុបកាត់អត់ OK អញ្ចឹង student ដែលមាន ID CYKE ហ្នឹងគឺបានលុបជោគជ័យហើយហើយយើងទៅមើល database យើងមើលថាតើម្នាក់ Messi ហ្នឹងគាត់នៅទៀតអត់ OK អញ្ចឹងគាត់លុបចោលបាត់លុបក្បួនចោលបាត់ហើយអញ្ចឹងយើងសាកលុបម្ដងទៀតមើលណែគេថារកអត់ឃើញទេ ID CYKE ហ្នឹងបើយើងលុបចោលមិញបាត់ហើយយើងសាកលុបយើងសាកបង្កើតថ្មីមកយើងដាក់ Cristiano អញ្ចឹង Cristiano Ronaldo អញ្ចឹង Cristiano OK Ronaldo អញ្ចឹង Ronaldo ឈ្មោះវែងទេអាប៉េនេះអូដាក់ឈ្មោះយើងតនយើងតនខ្លីយើងតនគ្នាស្គាល់យើងតនទេយើងតនហើយយើងរននេះខ្ញុំតនហើយដាក់វិមានទុកយ៉ាងណាវិមានអេអេវិមានទុក OK department ស្អីទេជាដាក់នេះអាដែរនឹកឃើញគ្រប់នេះដាក់ថាណាន់គ្រប់យ៉ាងនេះ shift midnight shift midnight ហើយយើងអាច shift នេះយើងអាច save ជា enum បានតែចាំលើកក្រោយចាហើយឆ្នាំទី10គាត់ជិតចប់វិជ្ជា random yunton@gmail.com។ OK អញ្ចឹងយើងទៅបង្កើត user ថ្មីឈ្មោះយឹមតនឹងបានហើយ OK good។ អញ្ចឹងអឺអញ្ចឹង CRUD operation របស់យើងគឺ OK ហើយយើងចប់ CRUD យើងប៉ុណ្ណឹង CRUD file API។ ចឹងបើសិនជាគ្នាយើងចង់បាន connect ទៅ Flutter អីទៀតយើងអាចធ្វើវីដេអូបន្តទៀតបាន។ អរគុណ។